ដូចជានឹងផង ជប់ថ្មនេះទៅហើយលបងណែតែមិនទាន់មកពីក្រៅវិញទៀតបើរវល់តែពីរឿងប្រាក់ពីព្រឹកតយប់បែបនេះខ្ញុំមិននឹងអាចមានកូនប្រានឹងគេទៅនេះអះលបង ណែម៉ែវាហើយអាត្មានេះហើយអត់តសម្រាប់ទៀតទេ ឲ្យខ្ញុំសម្រាប់បានយ៉ាងម៉េចទៅបើលបងមិនទាន់ចូលផ្ទះវិញបែបនេះនោះ ណែពីមុនធ្លាប់សម្រាប់មិនសម្រាប់តាមនឹងទៅ ដូចជារដងទៅ គឺខ្ញុំចង់នៅប្រតិបត្តិលបងនឹងណាអ្វីត្បិតថាខ្ញុំរៀបការចូលក្នុងគ្រួសារលបងតែខ្ញុំនៅតែមិនទាន់បានបំពេញតួនាទីជូនលបងបានពេញលេញទេណាលបង រាល់ថ្ងៃនេះម៉ែវាធ្វើបានល្អហើយគឺមិនមានទាស់ត្រង់ណានោះទេ នៅទេណាលបង គឺនៅតួនាទីមួយទៀតដែលអូនមិនទាន់បានបំពេញជូនលបងបានត្រឹមត្រូវណាលបង ម៉ែវារឿងអីទៅ គឺអូននៅមិនទាន់បានបំពេញតួនាទីជាម្ដាយដ៏ល្អរបស់កូនលបងនោះអី ម៉ែវា នេះយើងមិនតមានកូនទេណា បែបហ្នឹងហើយតបអូនចង់សុំឲ្យលបងជួយហ្នឹងណា បងថាគុំអីល្អជាងអី នេះលបងស្អប់ខ្ពើមខ្ញុំមែនទេតបបានជាមិនចង់មានកូនជាមួយខ្ញុំបែបនេះ ម៉ែវាណែគឺមិនមែនបែបនេះទេខ្ញុំស្រឡាញ់ម៉ែវាខ្លាំងណាស់ បើមិនមែនបែបហ្នឹងតើបែបណាវិញទេហ่าលបងបើរាល់ថ្ងៃនេះលបងត្អូនតែហត់រហូតហ្នឹងថ្ងៃនេះមិនហត់ផងបើជាមកបដិសេធនឹងខ្ញុំទៅវិញ ម៉ែវានេះម៉ែវាគិតចានពេកហើយ បើដឹងខ្ញុំគិតច្រើនអញ្ចឹងហើយហេតុអីក៏លបងមិនព្រមបកគលកូនមួយឲ្យខ្ញុំទុកក្រមបន្តវងតកូលទៅណាលបង ម៉ែវាខ្ញុំមិនអាចឲ្យម៉ែវាបានទេ នេះលបងខ្ញុំដឹងតាំងពីដំបូងរួចមកហើយថាលបងមិនបានស្រឡាញ់ខ្ញុំនោះទេលបងយកខ្ញុំធ្វើជាប្រពន្ធគ្រាន់តែមិនចង់ឲ្យគេថាលបងជាដង្ខៅអត់ប្រពន្ធតែប៉ុណ្ណោះ មែនម៉ែវាគុំគិតអីអញ្ចឹងណាបងស្រឡាញ់អូនខ្លាំងណាស់ មួយម៉ាត់ស្រឡាញ់ពីរម៉ាត់ក៏ស្រឡាញ់ប៉ុន្តែមិនព្រមបកគលកូនឲ្យខ្ញុំអញ្ចឹងឯងលបងថ្ងៃនេះបើលបងមិនព្រមបកគលកូនឲ្យខ្ញុំទេខ្ញុំនឹងទៅសម្រាប់ខ្លួននៅមុខលបងហើយ ម៉ែវាទោះបីជាម៉ែវាសម្លាប់ខ្លួននៅមុខខ្ញុំក៏ដោយក៏ខ្ញុំនៅតែមិនអាចឲ្យកូនម៉ែវាបានដែរនេះម៉ែវាគឺខ្ញុំគ្រាវតាំងពីតូចមកម្ល៉េះបានជាខ្ញុំមិនអាចឲ្យកូនម៉ែវាបានទេ លបងថាយ៉ាងម៉េចហ្នឹងអឺអឺលបងហ៎ថ្ងៃនេះខ្ញុំហត់ខ្លាំងណាស់ខ្ញុំចង់សម្រាកមុននេះ នេះឲ្យតែនៅផ្ទះហូបបាយសោះក៏ហត់ដែរ ដូចជានឹងផង